ជំរាបសួរលោកវិជ្ជាមនិតចាសូមជំរាបសួរបាទចាជាច្រើនលើកច្រើនសារណាស់មកហើយដែលកម្មវិធីសុខភាពរបស់វិទ្យុបារាំងអន្តរជាតិបានលើកឡើងអំពីករណីផ្សេងផ្សេងនៃជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមដែលបាត់ធ្វើការសង្ខេបជាសរុបសេចក្តីមកគឺជាជំងឺដែលអត្រាជាតិស្ករនៅក្នុងឈាមបានឡើងហួសកម្រិតធម្មតាចុះតើនៅពេលដែលជាតិស្ករនោះចុះក្រោមកម្រិតធម្មតាវិញតើគេអាចហៅបានថាជាជំងឺមួយដែរឬទេលោកវិជ្ជាមនិតចាតែជាការពិតណាស់យើងតែងតែជជែកអំពីបញ្ហាលឺជាតិស្ករជំងឺទឹកនោមផ្អែមដែលលោកសេចអស់លោកលឺទាំងអស់គ្នាហើយក៏ប៉ុន្តែហើយយើងក៏មិនសូវជជែកអំពីបញ្ហាចុះជាតិស្ករដូចដែលបានលោកសេចសួរអំបញ្ញមិញអញ្ចឹងថាតើបញ្ហាចុះជាតិស្ករនេះអាចរាប់ថាជាជំងឺដែរឬទេក្នុងនាមជាគ្រូពេទ្យយើងបែងចែកស្ថានភាពជាទីដូចមានន័យថាបញ្ហាចុះជាតិស្ករទៅលើអ្នកកើតជំងឺទឹកនោមផ្អែមដែលជាបញ្ហាចម្បងធំជាបញ្ហាដែលយើងគិតអំពីអ្នកជំងឺដែលមកសម្រាប់ពេទ្យនៅមន្ទីរពេទ្យយើងគឺថានៅក្នុង100អ្នកយើងមាន80អ្នក 80% គឺជាអ្នកដែលចូលមកបញ្ហាចុះជាតិស្ករក៏ប៉ុន្តែគាត់មានជំងឺទឹកនោមផ្អែមហើយកំពុងទទួលការព្យាបាលដូច្នេះចុះជាតិស្ករនេះគឺអាស្រ័យដោយសារការព្យាបាលរបស់គាត់នេះយើងហៅនិយាយបានថាមិនទាន់សមស្របទៅនឹងកម្រិតនៃការព្យាបាលហើយនឹងការទទួលថ្នាំគាត់នៅសល់ 30% ទៀតគឺជាបញ្ហាចុះជាតិស្ករកើតទៅលើអ្នកជំងឺដែលមិនមែនមានជំងឺទឹកនោមផ្អែមហើយដែលមានបញ្ហាជាតិស្ករចុះក្នុងឈាមអញ្ចឹងដែរហើយលោកហើយពីសំខាន់ហ្នឹងជាពីសំខាន់ផ្សេងពីគ្នាបាទចាឥឡូវនាងខ្ញុំសូមចាប់អារម្មណ៍ទៅលើករណីខ្វះជាតិស្ករចំនួន 30% ដែលគាត់គ្មានជំងឺទឹកនោមផ្អែមទេបើខ្លះនៅក្នុងករណីនេះថាតើគាត់មានសញ្ញាគ្លីនិកណាខ្លះដែលបញ្ជាក់ថាគាត់កំពុងតែប្រឈមនឹងគ្រោះខ្វះជាតិស្ករនោះចាបាទសូមថ្លែងអំណរគុណជាចំណុចសំខាន់ណាស់ពីព្រោះថាមានបញ្ហាចុះជាតិស្ករប៉ុន្តែគាត់គ្មានជំងឺទឹកនោមផ្អែមទេរួចហើយអានេះបងប្អូនយើងលើកឡើងច្រើនណាស់ខ្ញុំតែងតែចាំបានថាលោកតែងនិយាយថាហេខ្ញុំអង្គុយយូរខ្ញុំធ្វើការជឿនឥឡូវនេះខ្ញុំមានអ៊ីពូគ្លីសេមីខ្ញុំចុះជាតិស្ករតើជាឈឺមែនដែរឬមិនមែនបញ្ហានេះគឺថាសូមជម្រាបថាបើយើងក្រឡេកឲ្យមែនទែនទៅគឺថាជំងឺដោយឡែកដែលកើតអំពីទឹកនោមផ្អែមជំងឺដោយឡែកដែលឲ្យយើងចុះជាតិស្ករនេះគឺជាសញ្ញាល្អយើងមិនមានច្រើនទេមែនទែនទៅគឺថាដើម្បីឲ្យមានជំងឺចុះជាតិស្ករមែនទែននេះដែលរាប់ថាជាជំងឺគឺថាកម្រណាស់ខ្ញុំអាចនិយាយបានថាបើក្នុងបញ្ហាប្រពៃអកមូនដែលខ្ញុំជាជំនាញបញ្ហានេះគឺថាក្នុង1លានអ្នកយើងមិនទាន់បាន4 10អ្នកផងក្នុង1ឆ្នាំធ្វើរោគវិនិច្ឆ័យបើយើងមានជំងឺដែលឲ្យចុះជាតិស្ករមែនទែនដែលរាប់ថាជាជំងឺរួចក្រោយពីនឹង 80% ជាង 80% ដែលយើងនិយាយថាចុះជាតិស្កររួចហើយបែកញើសរួចហើយមានសញ្ញាចុះជាតិស្ករបារម្ភនេះគឺថាជាបញ្ហាដែលចុះជាតិស្ករដែលមិនមែនអំជាបញ្ហាជាជំងឺមែនទែនឲ្យគួរបារម្ភនោះទេដែលពីដើមឡើយយើងនិយាយថាការចុះជាតិស្ករដោយគេហៅថាដោយប្រតិកម្មត្រឡប់គេហៅថា hypoglycemia reactionnelle ឬក៏ reactive មានន័យថាឲ្យសញ្ញាយើងបែកញើសឲ្យសញ្ញាយើងឃ្លានឲ្យសញ្ញាយើងញ័រដៃញ័រជើងរួចហើយអាចមានញ័រដើមទ្រូងជាដើមអានេះគឺជាការចុះជាតិស្ករបន្តិចបន្តួចក្រោមកម្រិតធម្មតាយើងនិយាយថាធម្មតាគឺកម្រិតស្ករយើងដែលមិនទាន់ទទួលទានអាហារគឺថាដាច់ខាតទៅតែលើសអំពី70មីលីក្រាមក្នុង1ដេស៊ីលីត្រឈាមរួចហើយសញ្ញាទាំងអស់នេះមានឡើងចំពោះអ្នកដែលអត់មានទឹកនោមផ្អែមរួចហើយមានសញ្ញាខ្ញុំរៀបរាប់ខាងលើថាចុះជាតិស្ករចន្លោះពី60ទៅ70មីលីក្រាមក្នុង1ដេស៊ីលីត្រឈាមអញ្ចឹងការកម្រិតចុះនេះទាបបន្តិចបន្តួចជាងកម្រិតធម្មតារួចអ្នកដែលមានបញ្ហានោះគាត់ភ័យសន់ស្លោរួចហើយគាត់ទៅរកស្ករទទួលទានតាមតែចិត្តឲ្យបានច្រើនរួចមកហើយជាភក់មិនល្អគឺថាអ្នកដែលមានទម្លាប់ទៅរកស្ករទទួលទានឲ្យបានច្រើននេះយើងហៅថារបស់ដែលហូបមានកម្រិតស្ករខ្ពស់នេះគាត់ប្រឈមមុខទៅថ្ងៃអនាគតមានវិបត្តិ metabolic គឺគាត់អាចស្ដែងចេញពីកង្វះនៃជាតិស្ករនេះឈានទៅបញ្ហានៃការចូលកើតជំងឺលើសជាតិស្ករគឺជំងឺទឹកនោមផ្អែមបាទចាបើតាមរយៈដល់អ្វីដែលលោកវិជ្ជាមនិតបានរៀបរាប់អំបញ្ញមិញនេះនាងខ្ញុំជឿធិថាប្រសិនបើក្នុងករណីគ្មានបញ្ហាជំងឺទឹកនោមផ្អែមពីមុនមកទេក្នុងករណីតែ 30% នៃអ្នកកើតជំងឺដែលដូចមានអាការៈហត់ញ័រខ្លួនថប់ដង្ហើមពិបាកទាំងអស់នេះតាមការពិតបើយើងអាចសរុបមកវិញថាមកពីក្រាន់តែគាត់នឹងហេវខ្លាំងហត់ខ្លាំងពេកតែប៉ុណ្ណោះទេជាការពិតណាស់យើងពិតជាអាចចង់និយាយបានថាអញ្ចឹងគឺថាអ្នកទាំងអស់នេះគឺថាយើងសង្កេតឃើញថាគាត់ធ្វើការច្រើនហួសហេតុគាត់ទទួលទានអាហារគាត់យូរពេកដល់ម៉ោងអាហារគាត់នៅយូរពេកហើយម្លោះហើយគាត់មានកម្រិតជាតិស្ករចុះ
ពីកម្រិតធម្មតាបន្តិចហើយប៉ុន្តែបើតាមមែនទែនទៅទោះគាត់មិនទទួលទានអីក៏មិនអាចការចុះនៅក្នុងកម្រិត60ទៅ70មីលីក្រាមក្នុងលីត្រនេះអាចសម្រាប់គាត់បានដែរគឺថាធម្មជាតិឲ្យខ្លួនយើងផលិតអរម៉ូនម្យ៉ាងយើងហៅថាអរម៉ូន distress ជាអរម៉ូនដែលជួយនៅពេលស្ថានភាពនឹងឯងគឺថាដែលយើងមានយើងស្គាល់អស់គ្នាថាជា glucagon ជា catecholamine ជា cortisol ជាដើមអរម៉ូនទាំងនេះជាអរម៉ូនដែលនាំស្គាល់ឲ្យត្រឡប់មកវិញចូលក្នុងខ្លួនយើងដើម្បីឲ្យយើងអាចមានជីវិតធម្មតាប៉ុន្តែជាទូទៅយើងទាំងអស់គ្នាមានការបារម្ភតែតែបែកញើសរួចញ័រដៃញ័រខ្លួនចេះហូតតែប្រហោអីញ៉ាំឲ្យបានច្រើនអានេះជាការមួយខុសឆ្គងពីព្រោះថាមែនទែនទៅនៅក្នុងការរស់នៅប្រកបដោយសុវត្ថិភាពនេះជាការរស់នៅដែលយើងទទួលទានអាហារទៀងទាត់ទៀងពេលវេលាអួយបើធ្វើការច្រើនទទួលទានអាហារបន្ថែមចន្លោះពេលអាហារដើម្បីកុំឲ្យជាតិស្ករយើងមានការចុះចាបើសិនជាក្នុងចាខ្ញុំឃើញមានទំនោរអួយក្មេងៗយើងនឹងតែម្ដងគាត់មានទំនោរទៅរកកូកាកូឡាទៅរករបស់ដែលជាភេសជ្ជៈដែលមានកំហាប់ស្ករខ្ពស់ដែលអាចឆាប់ជួយបានអួយអានេះហើយជាការសង្ស័យបំផុតបាទចាចាដូច្នេះបើសិនជាក្នុងករណីថាយើងជ្រុលពេលទៅហើយមិនបានទទួលទានអាហារត្រឹមត្រូវខុសពេលវេលាវាចូលដល់ក្នុងករណីញ័រដៃបែកញើសស្អិតទៅហើយយើងគួរណាស់តែទទួលទានអាហារធម្មតាទៅបានហើយមិនថាអញ្ចឹងទេចាលើកឡើងបុរសវិញជាការមួយចាំបាច់សំខាន់ណាស់កន្លែងនេះហើយជាសំខាន់ក្នុងករណីដែលយើងមានសញ្ញាទាំងអស់នឹងដែលយើងមិនមែនជាអ្នកឈឺទឹកនោមផ្អែមអួយដែលយើងមិនមានការចុះស្គីតស្កររហូតដល់យើងធ្ងន់ធ្ងរយ៉ាងថាសន្លប់ឬក៏យើងអាចនិយាយខុសឬក៏អាចព្រឺផ្នែកធ្ងន់ធ្ងរមែនទែនដែលយើងមានភាគរយតិចណាស់ក្នុងបញ្ហាហ្នឹងហើយជាទូទៅគឺជាការចុះជាតិស្ករក្រមតែបន្តិចឲ្យយើងបែកញើសញ័រដៃញ័រជើងបន្តិចបន្តួចនេះជាការទូទៅគឺយើងទៅរកទទួលទានអាហារធម្មតាដូចលើកឡើងអញ្ចឹងដែលកាឡូរីធម្មតាมันមានកំហាប់ស្ករខ្ពស់រួចអាចធ្វើទាំងអស់នេះហើយដើម្បីឲ្យការចុះនៃស្ករនេះมันមានលឿនលុបពេកកុំឲ្យអ៊ីនស៊ុលីនក្នុងខ្លួនយើងមកបញ្ចេញច្រើនពេកអូកកណៃសមមិនចិញ្ចឹមទេគឺថាយើងអាចជាផុតពីការឡើងគីឡូអាចជាផុតពីការឈានទៅដល់កម្រិតនៃការចូលនៃការកាត់ទឹកនោមផ្អែមនៅពេលអនាគតចាចំពោះអ្នកដែលមានករណីដោយថាភាគរយតែតិចបំផុតប៉ុន្តែគាត់អាចមានអាការៈធ្លាក់ជាតិស្ករនោះធ្ងន់ធ្ងរនឹងច្រើនជ្រុលហួសហេតុធ្លាក់ជ្រុលខ្លាំងពេកនោះថាតើមានអ្វីដែលអាចជួយសង្គ្រោះពួកគាត់បានជាការពិតហើយគឺថាយើងទាំងអស់គ្នាពិភពលោកយើងដែលមានចំណោទនៅធ្វើរោគវិនិច្ឆ័យនៅលើចំនួនជំងឺតិចតួចដែលខ្ញុំជម្រាបជូនថាជាជំងឺដែលឲ្យចុះជាតិស្ករមែនទែនតែម្ដងដែលអាចឲ្យគាត់ស្លាប់បានគឺថាជំងឺនេះពេលបើមានតិចតួចមែនក៏ប៉ុន្តែយើងក៏ត្រូវខំរកដែរពីព្រោះថាសញ្ញាវាដំណាក់កាលដំបូងដូចគ្នាមានន័យថាញ័របែកញើសហត់មានសភាពស្លេកស្លាំងអាចឲ្យចង់អួតចង្អោក៏ប៉ុន្តែជាទូទៅអ្នកជំងឺដែលមានជំងឺចុះជាតិស្ករមែនទែនភាគរយតិចតួចនេះគឺអាចធ្ងន់ជាងនឹងគឺអាចឈានទៅដល់ការនិយាយខុសការនិយាយមិនត្រូវការបដូរចរិតទៅជាចរិតនិយាយហៅថាពីមនុស្សស្លូតទៅជាមនុស្សកាចថាគាត់អាចមើលឃើញដូចជាសម័យសម័យថាមានស្អីនៅចំពោះមុខគាត់សញ្ញាធ្ងន់ធ្ងរនេះហើយដែលយើងត្រូវជួយគាត់យកទៅមន្ទីរពេទ្យរួចហើយអាចឲ្យគាត់ហូបអាហារដែលមានជាតិផ្អែមប៉ុន្តែកន្លែងនេះសូមបញ្ជាក់ថាយើងត្រូវតែធ្វើតេស្តដោយការជួសជាតិស្ករមើលសិនពីព្រោះថាមានតែអានឹងជារបស់ដែលស្រួលធ្វើរហ័សអាចជួយគាត់មុននឹងយើងជួនការព្យាបាលទៅឲ្យគាត់ហើយនឹងនាំគាត់យកទៅមន្ទីរពេទ្យជាការមួយចាំបាច់នៅក្នុងករណីដ៏តិចតួចនេះយើងមិនទាន់ដឹងពីមូលហេតុនៅឡើយទេមូលហេតុដែលយើងដឹងគឺថាមានការលំបាកណាស់យើងដឹងថាមានជំងឺមួយចំនួនដែលខ្ញុំនិយាយថាឧទាហរណ៍យើងហៅថា Insulinum ជាដុំក្រពេញមួយដែលដុះនៅក្នុងកោសិកាអង់ឌូគ្រីនយើងគឺថា Insulinum នេះជាឈ្មោះជំងឺដែលគេជួននេះគឺថាបើតាមខ្ញុំមិនច្រឡំទេនៅស្រុកបារាំងយើងរកក្នុងមួយក្បាលមួយឬពីរករណីក្នុងមួយលានអ្នកគឺมันមានច្រើនទេអ្វីហើយពិភពលោកយើងក៏មានច្រើនដែរអានេះគឺថាវាមានជាដុំជាកោសិកាមួយយ៉ាងដូចជាដុំយើងដុះវិវត្តខុសពីធម្មតាហើយបញ្ចេញអ៊ីនស៊ូលីនលឿនលុបដែលឲ្យអ្នកជំងឺមានបញ្ហាចុះជាតិស្ករញឹកញាប់ហួចហើយការចុះជាតិស្ករនេះជាការចុះជាតិស្ករมันមានពេលវេលាពេលណាក៏បានហើយច្រើនសារក្នុងមួយថ្ងៃលោកហើយជាការខុសគ្នាអំពីអ្នកដែលគេហៅថាចុះជាតិស្ករធម្មតាទោះតែខ្ញុំនឹងអត់ញ៉ាំរយៈពេលយូរទោះតែខ្ញុំធ្វើការលឿនលុបច្រើនទោះតែខ្ញុំនឹងពិបាកចិត្តគេមិនលក់អានេះมันអាចតែជាជំងឺគេថាចុះជាតិស្ករធម្មតាដែលយើងមិនគួរមានការបារម្ភខ្លាំងខ្លាពេកចាអរគុណច្រើនលោកវិជាមន្តចាសូមអរគុណលោកជុបារាំងអន្តរជាតិសូមអរគុណបាទនាងខ្ញុំសូមជម្រាបបញ្ជាក់ជូនថាលោកវិជាមន្តតើគាត់វ៉ានីគឺជាប្រធានសមាគមគ្រូពេទ្យជាផ្នែកជំងឺទឹកនោមផ្អែមThank you.